Assalamu alaikum wa rahmatullahi wa barakatuh បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់ជាការពិតណាស់ថ្ងៃបរលោកគឺវានឹងកើតឡើងពិតប្រាកដដោយគ្មានការសង្ស័យឡើយហើយការជឿថាថ្ងៃបរលោកនឹងកើតឡើងពិតប្រាកដគឺវាស្ថិតនៅក្នុងគោលជំនឿទាំង6ហើយវាជាគោលជំនឿទី5ហើយដូច្នេះហើយតើអ្នកទាំងអស់គ្នាមានដឹងដែរឬទេថាថ្ងៃបរលោកនឹងមានរឿងរ៉ាវអ្វីកើតឡើងខ្លះនឹងមានព្រឹត្តិការណ៍អ្វីកើតឡើងខ្លះដូច្នេះហើយសូមស្ដាប់នៅប្រសាសន៍របស់នបីមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវសាឡាំដែលគាត់បានមានប្រសាសន៍ថាមិនសាររ៉ហ៊ូអៃយ៉ាន់ឌូរ៉ាអ៊ីឡាយោមិលកិយាមាទីកាអានណហ៊ូរ៉ាយូអៃនិនហ្វលយ៉ាក្រាមានន័យថាបុគ្គលណាហើយគាត់ចូលចិត្តឃើញនៅថ្ងៃបរលោកដូចជាគាត់ឃើញផ្ទាល់នឹងភ្នែកចូលអ្នកនោះសោតនៅសូរ៉ាទាំងនេះដូច្នេះហើយនបីមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវសាឡាំក៏បានប្រាប់នៅសូរ៉ាទាំងនោះថាទី1គឺសូរ៉ាអ៊ីឡឆាំស៊ូគូវីរ៉ាត់គឺយើងហៅថាសរោះអតិកវិរគឺមានន័យថានៅពេលព្រះអាទិត្យងងឹតបាត់បង់រស្មីអស់ហើយសរោះទី2គឺសរោះអ៊ីザសមាអ៊ុនហ្វតរ៉តដែលយើងហៅថាសរោះអលអ៊ីមហ្វតរគឺនៅពេលដែលមេឃគឺបាក់បែកខ្ញាច់អស់ហើយសរោះទី3គឺសរោះإذا السماء انشقت គឺសរះអលអ៊ីនស៊ីកាកគឺមានន័យថានៅពេលដែលមេឃគឺបាក់បែកដូច្នេះសរះទាំង3នេះហើយដែលនបីមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវសាឡាំចង្អុលបង្ហាញប្រាប់យើងទាំងអស់គ្នាឲ្យសោតវាដើម្បីឲ្យដឹងពីស្ថានភាពឬក៏ព្រឹត្តិការណ៍ដែលនឹងកើតឡើងនៅថ្ងៃបរលោកនោះដូច្នេះហើយនរណាហើយចង់ដឹងនៅព្រឹត្តិការណ៍ទាំងនោះចូលសោតសរោះទាំង3នេះវ៉ាសលឡោះអាឡានាប៊ីណាមូហាម៉ាត់